ខ្ញុំបាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណុចជើងថាតែច្រឡំកូនបារាំងចុះកាលទៅបាន 3 ថ្ងៃសោះផាយុកូនប្រុសឡាវរិយាចាប់ដើមប្រែមុខមាត់ឈឺណាស់លោកអើយដល់ថ្នាក់ធ្វើឲ្យសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី 15 ខែធ្នូ ឆ្នាំ 2021 កន្លងផុតទៅនៅនាងឡារីយ៉ាជាមីម៉ៃកូនមួយដែលជាអ្នកលក់ផលិតផលតាម Facebook ដល់ល្បីល្បាញម្នាក់និងលោកហេងកឹមហៀងជាមន្ត្រីប៉ូលីសបានចូលរួមការជាមួយគ្នាតាមប្រពៃណីខ្មែរក្រោយមើលចិត្តគ្នាបានមួយរយៈខ្លីដោយកម្មវិធីដ៏ទឹកធំនេះត្រូវបានរៀបចំនិងធ្វើឡើងនៅឯគេហដ្ឋានខាងស្រី ដែលស្ថិតនៅភូមិព្រែករៀងសង្កាត់កំពង់សំណាញ់ក្រុងតាក្មៅខេត្តកណ្ដាលក្រោយៗមកទំនាក់ទំនងជាប្តីប្រពន្ធរបស់អ្នកទាំងពីរតែងតែបង្ហាញស្នាមញញឹមក្តីសុខនិងមានសុភមង្គលខ្លាំងណាស់ជាមួយអូនតែនតែនហើយញឹកញាប់ណាស់បាននាំគ្នាទៅដើរលេងលំហែកាយតាមទីកន្លែងជិតឆ្ងាយមិនដែលដាច់នោះឡើយដោយឆ្លៀត ពេលពីរបររកស៊ីនឹងការងារមើលទៅពិតជាគួរឲ្យច្រណែនខ្លាំងណាស់មិនយូរប៉ុន្មានឡារីយ៉ាស្រាប់តែម្សិលមិញនេះមានថ្ងៃទី12ខែធ្នូឆ្នាំ2022អ្នកលោកលេរូបនេះបានសម្រាលកូនប្រុសទី2របស់ខ្លួនដោយជោគជ័យទាំងម្ដាយនិងកូនមានសុខភាពល្អណាស់ថែមទាំងមានឈ្មោះពីរោះទៀតដាក់ថា ហៀងអារ្យាផាយុហៅតតមិនត្រឹមតែប៉ុណ្ណោះទេភិកច្រើនថាមុខអូនកាត់ដោយប៉ាប៉ាគេតែម្ដងដោយមានចិត្តមកស្រួចនិងទ្រង់មុខសង្ហាមិនចាញ់លោកហេងកឹមហៀងប៉ុន្មានទេគ្រាន់តែលឺសំឡេងកូនប្រុសកាត់ភ្លាមលោកហេងកឹមហៀងសប្បាយចិត្តសឹងតែរកពាក្យនិយាយអត់ចេញបានត្រឹមពូលទាំងរំភើបថា ថ្ងៃដែលខ្ញុំរងចាំថ្ងៃទី12ខែ12ឆ្នាំ2022វេលាម៉ោង9ព្រឹករីករាយនឹងសូមស្វាគមន៍កូនប្រុសរបស់ប៉ាប៉ាអូនឈ្មោះហៀងអារ្យាផាយុឥឡូវអូនចេញមកមើលពិភពលោកយើងហើយលោកតាលោកយាយអ៊ំពូមីងសូមពាក្យជូនពរអូនម្នាក់មួយផងប៉ាប៉ាសូមអរគុណប្រពន្ធសម្លាញ់ខ្លាំងណាស់សម្រាប់ការលះបង់ កាត់ទៅបាន3ថ្ងៃសោះអូនផាយុប្រែមុខងាត់ស្អាតណាស់លោកអើយពិសេសច្រមុះស្រួចកាត់រោគប៉ាប៉ាគេទៀតខ្នាញ់កូនពេកឡារីយ៉ាទំលីអារម្មណ៍ក្នុងចិត្តចេញមកថាតាមតានមកហើយអ៊ំពូមីងហ្វែនហ្វែនក៏នៅមិនស្ងៀមដែរដល់ថ្នាក់និយាយម្នាក់មួយម៉ាត់ថាដូចប៉ាប៉ាសត់ម៉ងអូនតានតានអើយបបោមាត់ ដោយប៉ាណាស់ខ្ជូតណាស់បងដើម្បីកូនអ្នកម្ដាយលះបងគ្មានស្ដាយសំបីជីវិតអបអរសាទរតាន់តាន់ជូនពរសំណាងល្អទាំងអស់គ្នាមើលទៅស្លូតដល់ហើយផាយុច្រមុះគេឡើងដូចកូនបារាំងដោយប៉ាណាស់ប្រតាន់បាទហើយអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា